จะยับบองเป้าแล้วมือกดปองเปรียกนี่กดเปรียกใส่ได้บองเป้ากดปลุกฮะนี่รวมtớiอันนี้ยังปลุกโก้บองเป้าแล้วมามือกดนะแล้วก็เปิดlạiนี้เปรียกใจให้มือได้บองเป้าเลยหลังโซ่สกูมองอ่ะปลุกให้นั่งเมนตามือบองเป้ามือไปนี่เห็ดละอัตรานี่หลังห้อยได้จกบองเป้าได้โซ่สกูสมัยแล้วบองเป้าการนัดตะปลุกตักเอาไว้ดาวเต้กำมอนกี่เปรียกไข่ผมมวยไข่เปิลแต่แล้วอะไรแต่เปรียกไข่ผมมวยไข่เปิลคือตักเลี้ยงเจริญtới về ănอย่างไรđâuนั่นไงมือบองเป้ามือไอ้กรอบเสื้อมือจังเคยนี่บองเป้าแต่ซาไปโซ่ไปchứบองเป้ามือเคยหยัดนั่นไงอันนี้วิธีซะคือធ្វើស្រូវសម័យឡើយអត់ចាំទឹកភ្លៀងទេហើយនេះគាត់ព្រាចស្រូវធ្ងន់បងប្អូនគាត់ព្រាចខែហ្នឹងប៉ុន្តែខែ11 12បានប្រមូលផលវា6ខែបងប្អូនអាចមើលបានមកមិនជឿមើលឡើងត្រាក់វាយដីឡើងហុយជុកបាទហុយជុកមកហើយខាងនោះស្រូវER បងប្អូនស្រូវប្រាំងប្រភេទស្រូវ OM អានោះគេត្រូវការដាក់ទឹកអានោះក៏ដែរមកឃើញសនោះពេលនេះគាត់ព្រោះស្រូវធ្ងន់បងប្អូននេះបងប្អូនមើលសំបីតាត្រាក់ក៏រត់ឡើងហុយបងប្អូនមើលបានឥឡូវនេះមើលបងនេះគាត់បងអាព្រាចនិយាយស្រីហ្នឹងហើយស្រុកខ្ញុំគេព្រោះតែអញ្ចឹងបងប្អូនផ្លេចលើវិធីសាស្ត្រនេះនិយាយរួមទៅគេឡំយ៉ាងដែរដល់ពេលអានេះចាំមេទៀងមកដោះមកដល់ពេលព្រាចចឹងហើយរស់កប់បងប្អូនដល់ពេលរស់កប់ទៅកប់ក្នុងដីការពារសត្វចាបលោកព្រាបអីវាមកចាត់មន់ទាបានណាមកគ្រាប់ស្រូវហើយដល់ពេលចឹងទៅគេរស់លុបនេះគេរស់លុបបងប្អូនរស់រុកគ្រាប់នេះរស់រុកគ្រាប់ក្បាយចាបលោកមន់ទាអីមកចឹកឬពូជស្រូវអស់ហើយនេះเราចាំមើលតែភ្លៀងធ្លាក់គឺដោះហើយបងប្អូនអានេះមើលគាត់ជីវិតអ្នកស្រែបងប្អូនហើយគាត់មិនខ្លាំងណាស់ណាថ្ងៃក្តៅប៉ុណ្ណឹងហើយគាត់អត់ពាក់អាវទៀតជីវិតអ្នកតស៊ូហ្នឹងហើយបងប្អូនវីដេអូនេះមានប៉ុណ្ណឹងទេជួបគ្នានៅវីដេអូក្រោយបន្តទៀតបាយបាយ